ចាថ្ងៃនេះមកចែករំលែកពីធ្វើយ៉ាងណាដើម្បីបិទការលក់ចាអញ្ចឹងសម្រាប់ការបិទការលក់នឹងគឺវាមានច្រើនច្រើនសមធានផ្សេងផ្សេងគ្នាចាអញ្ចឹងនៅពេលដែលអតិថិជននឹងគាត់ព្រមមកមើលដល់កន្លែងហើយគាត់ព្រមមកមករកយើងដល់កន្លែងហើយមានន័យថាអតិថិជននឹងគឺគាត់សម្រេចចិត្តថានឹងទិញរបស់យើងនឹង50%ហើយអញ្ចឹងនៅសល់50%ទៀតនឹងគឺអាស្រ័យទៅលើតិចនិចក្នុងការណែនាំចា នូវភញួររបស់យើងថាតើការណែនាំរបស់យើងនឹងវាចាក់ដោតទៅលើអតីតជននឹងឬអត់ចាចាអញ្ចឹងវិធីសាស្ត្រទី1ហ្នឹងទៅពេលដែលអតីតជនមកដល់ក្រុមហ៊ុនយើងហើយចាវិធីសាស្ត្រទី1គឺយើងនិយាយតិច ចាស្ដាប់អតិធិជនឲ្យបានច្រើនអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលអតិធិជនមកដល់កន្លែងយើងគឺយើងផ្ដល់ឱកាសឲ្យគាត់ក្នុងការនិយាយហើយយើងកុំនិយាយកាត់ប្រសាសរបស់គាត់ឲ្យគាត់និយាយឲ្យចប់សាច់រឿងរបស់គាត់ហើយស្ដាប់ពីហេតុផលស្ដាប់ពីមូលហេតុដែលគាត់ចង់និយាយប្រាប់យើងដើម្បីឲ្យចាដើម្បីឲ្យយើងនឹងចាប់គន្លឹះសំខាន់សំខាន់ដែលអតិធិជននឹងគាត់និយាយមកកាន់យើងចា នៅពេលដែលអតិធិជនគាត់និយាយចប់ហើយយើងនឹងដឹងពីដំណើរការរបស់អតិធិជនថាតើគាត់ចង់បានអ្វីហើយគាត់និយាយអំពីអ្វីអញ្ចឹងនេះគឺជាទូនីតិរបស់យើងសម្រាប់សរុបសាច់ការចាចំណុចទី2នេះគឺវិធីសាស្រ្តក្នុងការបិទបញ្ចប់លក់ចាបិទការលក់របស់យើងអញ្ចឹងនៅពេលនេះគឺយើងត្រូវតែមានសំណួរអតិធិជនក៏មានសំណួរសួរយើងចាអតិធិជនក៏មានសំណួរចោតមកយើងដូចជាមិនច្បាស់ដំណ ্লাই អីផ្សេងៗចឹងទៅយើងក៏មានចំណម្លាយសម្រាប់អតិធិជនដែរ ចាអញ្ចឹងសម្រាប់ការបត់ការលក់នេះភីជាច្រើនទី2នេះគឺគេនិយាយទៅលើលុយចាទៅលើការបញ្ចុះតម្លៃទៅលើតម្លៃប្រមាណចាអញ្ចឹងគឺតែតែមានសំណួរបកទៅបកមកអញ្ចឹងយើងជាអ្នកលក់យើងត្រូវដឹងពីតម្លៃពិតតម្លៃ discount ចាភីច្រើនភញូក៏ចង់បាន discount ទៅពេលដែលគាត់មកដកលែងហ្នឹងអញ្ចឹងយើងត្រូវតែមានកញ្ចប់ណាដើម្បីជាពិសេសសម្រាប់គាត់ក្នុងការ discount ឲ្យគាត់ដើម្បីឲ្យគាត់នៅទៅចាគាត់ពេញចិត្តហើយគាត់สบายចិត្តទៅវិញ ចាសចំណុចទី3នេះកុំធ្វើខ្លួនជាអ្នកលក់គឺមានន័យថាយើងកំដារតួជាអ្នកលក់គឺយើងត្រូវតែដើរតួធ្វើជាអ្នកខនសัลតានចាសអ្នកប្រឹក្សាយោបល់ យើងត្រូវចាប់រកចំណុចកណ្ដាលដែលសំស្របចាឲ្យត្រូវជាមួយនឹងការពិគ្រោះរបស់យើងចាអញ្ចឹងគឺការពិគ្រោះហ្នឹងគឺវាត្រូវតែមានដំណោះស្រាយនៅពេលដែលភ្នឿយើងមកដល់កន្លែងពេលខ្លះគាត់មានបញ្ហានៅពេលដែលយើងខនស ಲ್ ជាមួយគាត់នៅពេលដែលយើងនិយាយជាមួយគាត់ពិគ្រោះយោបល់ជាមួយនឹងគាត់ទៅគាត់អាចនឹងមានអារម្មណ៍ធុស្រាលគាត់នឹងអាចមានជំនឿចិត្តមកលើយយើងកាន់តែខ្លាំងចាហើយ គឺគាត់ប្រកាសជាសាសាថាអូនៅកន្លែងគេនេះក្រុមហ៊ុនគេល្អអញ្ចឹងល្អអញ្ចឹងហើយគេមានអ្នកខនសัลតិនល្អប្រឹក្សាយោបល់តកតងទៅនឹងជំងឺឬក៏តកតងទៅនឹងអផលិតផលមួយចាំបាត់ដែលគាត់ត្រូវទៅទិញនៅកន្លែងយើងហ្នឹងគឺគេខនសាល់បានល្អអញ្ចឹងអាននេះហៅគឺជាចំណុចសំខាន់ដែលពាក់ទាញភ្នียวឲ្យចូលមកកាន់តាច្រើនចាឲ្យបិទការលក់នឹងបាន